អរ៉ៃវៃអរ៉ៃវៃមែនអរ៉ៃមិនដាក់វាមិនហ្នឹងអរ៉ៃបងអនឡាញអិនញ៉ៃងំខាងមិនទេហ៎កុំបាយញ៉ាំប៉ាប៉ាអាកាផើមាត់វាពេបល្អមើលណាសាត់ហើយម៉ែរូបកាមញ៉ាំអូនដាក់មកជើងឡើយអញ្ញាអូនទៅទៅយ៉ាមកខំនេះទៅឲ្យវិញអូឡើយនោះវាសមាបានបានមួយបានទាំងអស់ពីរបាននោះវាឲ្យដុល្លារលឿងទាំងអស់នឹងមិនវិញមើលនៅជាប់វីដេអូសតហ្វីមហ្នឹងทําเท่าไหร่เออคือเอาไปแค่ชื3giây đúng lâu rồi đây Good.